កម្ពុជានៅក្នុងសប្តាហ៍នេះគឺនឹងត្រៀមប្រារព្ធពិធីធំធំចំនួន2គឺខួប63ឆ្នាំនៃទិវា9វិច្ឆិកានិងបន្តចូលដល់ទិវាបុណ្យអំទុកប្រពៃណីជាតិថែមទៀតដែលគេរំពឹងថាគឺនឹងមានមនុស្សរាប់លាននាក់ដែលអញ្ជើញចូលរួមបុណ្យអំទូករវាងពីថ្ងៃទី13ដល់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2016នេះគឺជាបុណ្យលើកដំបូងដែលបានធ្វើសារឡើងវិញក្នុងរាជធានីភ្នំពេញក្រោយការអាក់ខាននិងភាពរអាក់រអួលជាច្រើនឆ្នាំចាប់តាំងពីឆ្នាំ2011នោះមកសមាជិកបានជូនដំណឹងថាគេនឹងដាក់ពង្រាយកម្លាំងការពារប្រមាណជាង 10,000 នាក់និងត្រៀមបញ្ចេញមុខជនសង្ស័យនានាដែលជាមុខសញ្ញាលួចឆក់ប្លន់ដើម្បីឲ្យពលរដ្ឋបានប្រុងប្រយ័ត្នផងនោះដែរការប្រកួតអុំទូកនៅក្នុងឆ្នាំនេះកីឡាករកីឡាការិនីដែលចូលរួមប្រកួតគឺមានប្រមាណ 14,630 នាក់និងក៏មានកីឡាករត្រៀមប្រមាណ3,163នាក់ផងនោះដែរនៅជាមួយគ្នានេះថែមទៀតក្រុមជំនាញតាមអង្គភាពដែលជាប់ពាក់ព័ន្ធបានប្រកាសពីការដាស់តឿនប្រុងប្រយ័ត្នការបង្ការជំងឺអេដស៍គ្រាលដែលអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដស៍បានជូនដំណឹងការប្រុងប្រយ័ត្នការឆ្លងមេរោគតាមការរោគភេទដែលខ្វះលក្ខណៈប្រុងប្រយ័ត្នអនាម័យសម្ដេចតេជោសែនមានប្រសាសន៍នៅថ្ងៃនេះដាស់តឿនថែមទៀតចំពោះការប្រុងប្រយ័ត្ននេះអញ្ចឹងនៅតែប្រហែលថ្ងៃទៀតបុណ្យជាតិខួបលើកទី63 9វិច្ឆិកាបានមកដល់បន្តទៅគឺបុណ្យអុំទូកអមកប្រដែនប្រទីប50ប្រខែប្រដែនប្រទីបបានមកដល់ហើយក៏សូមប្រាំផ្ញើទៅចំណុះទូកគ្រប់ទីកន្លែងទាំងអស់ដែលអញ្ជើញមកចូលរួមពិធីបុណ្យអុំទូកនៅក្នុងឆ្នាំនេះរក្សានៅសណ្ដាប់ធ្នាប់ហើយអ្វីដែលស្នើធំធំមុនគេគឺសុំកុំទៅរកកន្លែងដែលនាំជំងឺស្រាលត្រឡប់ទៅវិញជាពិសេសអាជំងឺអេដស៍អញ្ញាធិជាតិប្រយុទ្ធនឹងជំងឺអេដនៅជាមួយគ្នានេះផងដែរបានថ្លែងឲ្យដឹងនៅចំនួនមនុស្សដែលផ្ទុកមេរោគអេដប្រមាណ 74,000 នាក់នៅទូទាំងប្រទេសនិងបញ្ជាក់ថាមានមនុស្សប្រមាណ 55,000 នាក់តែប៉ុណ្ណោះទេដែលបានទទួលការថែទាំសុខភាពជាប្រចាំពីគ្រូពេទ្យជំនាញចំណែកប្រមាណ 19,000 នាក់ទៀតគឺពុំទាន់បានចូលមកទទួលយកសេវាថែទាំនោះទេ